ខ្ញុំបានទៅលួចកោវាយទេនិយាយស្រួលគេមកលួចជេរម៉ែខ្ញុំណាក៏ដើរថ្ងៃហ៎ហើយខ្ញុំបានជេរម៉ែចេញទេនិយាយស្រួលបួនណាក៏យន់ខ្ញុំក៏មានអតេកោខ្ញុំក៏មានខ្ញុំដាក់ជួខ្ញុំគេដឹកប្រឡងនេះលោកហើយអីគេខ្ញុំទីនតមិនមានទីនតណាយាយស្រួលបួនយាយស្រួលបួនខ្ញុំមកធ្វើការនេះសោកច្បាស់ណាស់មានអត់មានប៉ាសបតទេត្រឹមត្រូវហ៎អីឥឡូវចេញទៅសាប់ទេហ៎ហ៎